ខ្ញុំព្រះអង្គសម្លឹកកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះគុណប្រតនត្រ័យដោយសេចក្តីគ្រប់ជ្រះថ្លាសពសពការសូមនមស្ការថ្វាយបង្គំលោកម្ចាស់ថេរៈចន្ទបញ្ញោគង់នៅវត្តសធម្មារាមដោយសេចក្តីគោរពកោតក្រែងសូមធ្វើសមានភាពរាប់អានចំពោះលោកអ្នកមានអាយុគ្រប់រូបម្រានពោញាតិញោមឧបាសកបាសិកាប្រុសស្រីគ្រប់គ្នាដែលបានអញ្ជើញមកក្នុងកម្មវិធីបុណ្យចូលវសាវត្តសធម្មារាមភូមិព្រែកក្រូចឃុំព្រែកនរិនស្រុកឯកភ្នំខេត្តបាត់ដំបងពុទ្ធសករាជ2570គ្រិស្តសករាជ2026ដែលញាតិញោមបានអញ្ជើញមកស្ដាប់ព្រះសង្ឃចម្រើនព្រះបរិត្តកាលពីល្ងាចមិញម្ដងហើយល្ងាចមិញនឹងភ្លៀងផងអីផងនឹងប៉ុន្តែញាតិញោមអញ្ជើញមកបានច្រើនគ្នានឹងកម្រពីព្រោះកម្មវិធីច្រើនសូត្រមន្តហ្នឹងមិនសូវមានញាតិញោមអញ្ជើញមកប៉ុន្តែល្ងាចមិញហ្នឹងប្លែកនឹងសូត្រមន្តល្ងាចមិញហ្នឹងញាតិញោមអញ្ជើញមកច្រើនឡើងពេញសាលារបស់យើងដែរក៏ចូលរួមត្រេកអរអនុមោទនានឹងបុណ្យកុសលរបស់ញាតិញោមដែលបានបំពេញហើយរឿយៗជាប្រក្រតីជាពិសេសគឺនៅក្នុងការទំនុកបំរុងដោយគ្រឿងបច្ច័យ4ដល់ភិក្ខុសង្ឃសមណៈអ្នកបួសនៅក្នុងព្រះសាសនានេះហើយនៅក្នុងថ្ងៃ15កើតពេញបូរមីខែអាសាឍនេះជាពេលវេលាមួយដែលទៅតាមទំនៀមទម្លាប់ខ្មែរយើងឧបាសកបាសិកាពុទ្ធបរិស័ទច្រើនតែដង្ហែទានវសាប្រកេនសម្ពុតសាដកឧបត្ថម្ភដោយគ្រឿងឧបភោគបរិភោគឬក៏ដោយគ្រឿងបច្ច័យ4យ៉ាងណានីមួយទៅតាមលទ្ធភាពដែលខ្លួនមានរៀងខ្លួនទៅដល់ភិក្ខុសង្ឃដែលគង់ចាំវសាតាមវត្តវាអារាមនីមួយញាតិញោមខ្លះក៏ទៅចិត្តក្បែរនឹងហើយញាតិញោមខ្លះក៏អញ្ជើញទៅបានឆ្ងាយហើយជើងវែងហ្នឹងជើងវែងហ្នឹងមិនមែនជើងញាតិញោមវែងទេគឺអាចមានលទ្ធភាពជើញទៅទំនុកបំរុងព្រះសង្ឃតាមបណ្ដាខេត្តផ្សេងឆ្ងាយនឹងអញ្ចឹងហើយថ្ងៃអធិដ្ឋានចូលវសារបស់ភិក្ខុសង្ឃនឹងមិនមែនថ្ងៃ15កើតខែអាសាឍនេះទេគឺថ្ងៃ100ស្អែកឯណោះដែលជាថ្ងៃចូលវសារបស់ភិក្ខុសង្ឃគឺថ្ងៃ100ថ្ងៃស្អែកហ្នឹងជាថ្ងៃដែលលោកត្រូវអធិដ្ឋានចូលចាំវសាក៏ប៉ុន្តែនិយាយទៅតាមទំនៀមទម្លាប់ខ្មែរយើងគឺនៅក្នុងថ្ងៃ15កើតពេញបូរមីបើអធិកមាសមានអាសាឍ2គឺ15កើតពេញបូរមីខែទុតិយាសាទបើគ្មានអធិកមាសទេក៏នៅក្នុងថ្ងៃ15កើតពេញបូរមីខែអាសាឍជាពេលវេលាដែលពុទ្ធបរិស័ទយើងទំនុកបំរុងភិក្ខុសង្ឃនឹងដោយគ្រឿងឧបភោគបរិភោគដោយពិសេសនឹងមានកត្រីខមីហើយនឹងអ្វីដែលអាចទុកបានយូរថ្ងៃយូរខែញាតិញោមប្រកេនរបស់នឹងដើម្បីបានលោកចូលចាំវសាទៅលោកមានកដាំបាយឆាន់មានថាអត់មានមហូបមានអីទេមានមីមានត្រីខមានត្រីឆ្អើមានត្រីងៀតអានឹងទៅតាមសេចក្តីសំគួរដែលញាតិញោមបានប្រកេននឹងហើយ ទំនៀមទម្លាប់នៃការប្រគេនឧបត្ថម្ភដល់ភិក្ខុសង្ឃដែលចូលចាំវស្សានេះមិនមែនមានតែខ្មែរយើងហើយក៏មិនមែនមានតែសម័យឥឡូវនឹងដែរគឺមានតាំងអំពីសម័យពុទ្ធកាលនឹងមកម្លេះកាលពីសម័យពុទ្ធកាលក៏មានឧបាសកបាសិកាដែលគាត់មានសេចក្តីជ្រះថ្លាក្នុងភិក្ខុសង្ឃគាត់បានបវារណាភិក្ខុសង្ឃឲ្យគង់ចាំវស្សានឹងនៅក្នុងស្រុកនៅក្នុងនិគមនៅក្នុងតំបន់ដែលគាត់រស់នៅហ្នឹងដូចជាប្រវត្តិរឿងរ៉ាវមេតិកមេដាញាតិញោមធ្លាប់បានស្ដាប់មកហើយប្រវត្តិរឿងរ៉ាវរបស់មេតិកមេដាស្រុកមួយហ្នឹងស្រុកក៏ឈ្មោះមេតិកក្រៀមចៅវាយស្រុកក៏ឈ្មោះមេតិកៈម្ដាយរបស់ចៅវាយស្រុកហ្នឹងឈ្មោះមេតិកៈមេដាមេតិកៈទាំងអស់ញាតិញោមស្រួលចាំឯងហ្នឹងដើមចេញអំពីមានប្រធេរៈមួយក្រុមលោកមុននឹងដល់ថ្ងៃចូលវស្សាអញ្ចឹងតាមធម្មតាប្រធេរៈច្រើនណាស់លោកតែងតែទៅរៀនកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធហើយប្រធេរៈមួយក្រុមហ្នឹងលោករៀនកាយកតាសតិកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធកាយកតាសតិកម្មដ្ឋានគឺជាកម្មដ្ឋានម្យ៉ាងដែលរលឹកពិចារណាទៅដល់កាយគឺរូបរាងកាយនេះដោយអាការៈ32ប្រការចឹងបានព្រះអង្គទ្រង់បង្រៀនភិក្ខុទាំងឡាយនឹងកេសាសក់ទាំងឡាយលោមេរោមទាំងឡាយអ្នកខាក្រចកទាំងឡាយទាំងតាថ្មិញទាំងឡាយតាក់ចោលស្បែកម៉ាំងសាំងសាច់ណាហារូសរសៃអដ្ឋិឆ្អឹងអដ្ឋិមិញជាងខួរក្នុងឆ្អឹងនឹងរហូតទៅដល់វគ្គកាំងទាចហតយ៉ាងបេះដូងយកកណាំងថ្លើមកេឡោមកកាំងវាវរហូតដល់ម៉ាត់ថ្លុងគៀងដែលព្រះអង្គបានបង្រៀនឲ្យភិក្ខុមួយក្រុមហ្នឹងលោកពិចារណាថាណែអ្នកទាំងឡាយចូលមើលសក់នេះតាំងនៅក្នុងរបស់មិនស្អាតដោះឡើងលូតលាស់ចេញអំពីទីកន្លែងដែលមិនស្អាតទាំងសក់ខ្លួនឯងនោះទៀតសោតក៏មិនស្អាតអ្នកទាំងឡាយសម្គាល់នៅរបស់ដែលមិនស្អាតនេះថាជារបស់ខ្លួនដូចម្ដេចបានការដែលពិចារណាទៅដល់សក់ដែលមានសភាពមិនស្អាតដោះនៅក្នុងទីតាំងដែលមិនស្អាតធំលូតលាស់ដោយសារខ្ទុះឈាមនៅលើស្បែកក្បាលរបស់យើងហើយឯកបបីពិចារណាថាសក់មានសភាពមិនដឹងយ៉ាងណាសូម្បីតែស្បែកក្បាលដែលជាទីដោះឡើងនៃសក់នោះក៏មិនដឹងថាសក់ដោះពីលើខ្លួនក៏យ៉ាងនោះដែរហើយពិចារណារហូតទៅដល់ឲ្យបានឃើញថាសក់នឹងមិនដឹងថាខ្លួនឯងជាសក់ផងយ៉ាងណាយើងនេះក៏ពុំគប្បីមានសេចក្តីសម្គាល់ថាសក់នេះជារបស់នៃខ្លួនឡើយបានលោករៀនកាយកតាសតិកម្មដ្ឋានពីព្រះសម្មាសម្ពុទ្ធដល់ថ្ងៃចិត្តចូលវស្សាដូចញាតិញោមមកបន់ចូលវស្សានឹងអញ្ចឹងលោកនាំគ្នាជៀសចេញអំពីវត្តចេតពុនទៅរកទីកន្លែងទីជាទីសប្បាយពីព្រោះសម័យពុទ្ធកាលនឹងលោកតែងតែចូលទៅចាំវស្សាក្នុងទីកន្លែងនេះទីកន្លែងនោះដោយមានសេចក្តីសម្គាល់ថាទីកន្លែងនេះជាទីសប្បាយរបស់អាត្មាអញគឺលោកទៅកន្លែងហ្នឹងយ៉ាងណាភិក្ខុមួយក្រុមហ្នឹងលោកធ្វើដំណើរទៅតាមស្រុកតាមនិគមទៅក៏បានទៅដល់មេតិកៈក្រៀមហ្នឹងហើយមេតិកៈមេដាបាសិកាគាត់ឃើញភិក្ខុទាំងឡាយនិមន្តទៅមានសេចក្តីសង្រួមមានភ្នែកដាក់ចុះមានឥន្ទ្រីស្រគត់ស្រគំគួរជាទីជ្រះថ្លាក៏លោកក៏មេតិកៈមេដាបាសិកាហ្នឹងធ្វើដំណើរទៅជួបលោកម្ចាស់ទាំងឡាយហ្នឹងជួបហើយបានពិតទៅលោកបបិទ្ធលោកម្ចាស់ទាំងឡាយសូមលោកម្ចាស់ទាំងឡាយចាំវស្សានៅនឹងក្បែរជើងភ្នំក្នុងស្រុកខ្ញុំកណាហ្នឹងទៅក្បែរជើងភ្នំស្រុកខ្ញុំកណាហ្នឹងស្ងប់ស្ងាត់ល្អហើយបើលោកម្ចាស់គង់នៅខ្ញុំកណានឹងឲ្យគេចាត់ចែងធ្វើទីសេនាសនៈប្រគេនលោកម្ចាស់ហើយបើលោកម្ចាស់ចាំវស្សានៅក្នុងស្រុកខ្ញុំកណាហ្នឹងក៏នឹងបានអនុគ្រោះដល់ខ្ញុំកណាបានសមាទានសិលផងបានទំនុកបំរុងលោកម្ចាស់ទាំងឡាយដោយគ្រឿងបច្ច័យ4ផងសូមលោកម្ចាស់ទាំងឡាយអនុគ្រោះដល់ខ្ញុំកណានិមន្តគង់ចាំវស្សានៅក្នុង ស្រុករបស់ខ្ញុំកណាអានឹងជាពាក្យបវារណារបស់មេតកមេដាបាសិកាណានឹងអាចញាតិញោមបាសកបាសិកាយើងយកមេតកមេដាបាសិកានឹងជាគំរូហើយធ្វើការទំនុកបំរុងប្រសង់តាមទីវត្តអារាមនីមួយនីមួយដោយគ្រឿងបច្ច័យ4ទៅតាមលទ្ធភាពរបស់ខ្លួនរៀងរៀងខ្លួនគ្រាន់តែថាមេតកមេដាបាសិកាគាត់មកដាយចវាយស្រុកធនធានច្រើនអញ្ចឹងភិក្ខុទាំងឡាយដែលគង់នៅក្នុងស្រុកហ្នឹងអត់ចាំបាច់អ្នកណាមករ៉ាប់រងជំនួសគាត់ទេគាត់តែម្នាក់ឯងហ្នឹងគឺអាចរ៉ាប់រងបានហើយញាតិញោមយើងគឺទៅតាមលទ្ធភាពរៀងរៀងខ្លួនដែលអាចប្រព្រឹត្តទៅបានទំនុកបំរុងប្រសង់ហ្នឹងបានប៉ុណ្ណាគឺប៉ុណ្ណឹងនឹងទៅតាមលទ្ធភាពរបស់យើងដែលមានទ្រព្យធនធានហ្នឹងដល់ទៅភិក្ខុទាំងឡាយស្ដាប់ពាក្យរបស់មេតកមេដាបាសិកាហើយក៏នឹកមានសេចក្តីអនុគ្រោះដល់គាត់ហើយក៏និមន្តទៅមើលទីសេនាសនៈនៅឯក្បែរជើងភ្នំនឹងឃើញថាសំគួរដែលអាចគង់នៅជាទីសបាយហើយអាចប្រព្រឹត្តព្រហ្មចរិយធម៌បានទៀតនោះក៏លោកចូលចាំវសានៅក្នុងមេតកក្រៀមនឹងទៅហើយនៅក្នុងការចូលចាំវសានោះទៀតសោតភិក្ខុទាំងឡាយលោកបានដាក់កតិកាគ្នាថាណែយើងទាំងឡាយមិនមែនរៀនកម្មដ្ឋានអំពីមនុស្សធម្មតាទេណាយើងទាំងឡាយរៀនកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធដោយផ្ទាល់ហើយបើយើងមិនខិតខំប្រព្រឹត្តព្រហ្មចរិយធម៌ញ៉ាំងកម្មដ្ឋាននឹងឲ្យចម្រើនពេញបរិបូរណ៍ទេដូចជាពុំសមគួរទេអញ្ចឹងយើងអត់កប់បីមានសេចក្តីធ្វេសប្រហែសលេះលោះនៅក្នុងការចម្រើនកម្មដ្ឋាននឹងបានទេបានដាក់កតិកាគ្នាថាយើងអត់អាចនៅកត់មួយពីរអង្គបានទេកត់មួយនៅមួយអង្គកត់មួយនៅមួយអង្គហើយសូម្បីតែផ្លូវធ្វើដំណើរនោះទៀតសោតក៏មិនត្រូវធ្វើដំណើរផ្លូវមួយជាមួយគ្នាដែរហ្នឹងហើយកត់មួយមួយអង្គផ្លូវមួយដើរមួយអង្គឯងហើយលុះត្រាណាតែមានអង្គណាអាពាធឬក៏ត្រូវជួបប្រធេរៈធ្វើការបំរើប្រធេរៈឧបថាប្រធេរៈយើងក៏បីប្រើគ្រឿងសម្គាល់គឺការវេរគៀងបើកាលណាតែលឺស្នូរគៀងយើងក៏បីជួបប្រជុំគ្នានៅក្នុងទីស្ថានមួយហើយធ្វើការបំរើភិក្ខុអាពាធឬក៏ឧបថាប្រធេរៈលោកដាក់កតិកាព្រមព្រៀងគ្នាអញ្ចឹងហើយបានដល់ទៅថ្ងៃចូលវស្សាមកដល់មេតកមេដាបាសិកាគាត់បានតាំងចិត្តថាធ្វើការទំនុកបំរុងភិក្ខុសង្ឃនឹងគាត់ប្រើទាស័យរបស់គាត់ឲ្យមកវត្តមើលនាងទៅវត្តចូលទៅមើលលោកម្ចាស់លោកកូនរបស់យើងមើលហ្នឹងហើយលោកម្ចាស់លោកយ៉ាងម៉េចយ៉ាងណាហើយដល់ទាស័យអ្នកបំរើឯណោះមកដល់វត្តបាត់លោកម្ចាស់អស់លីងចុះលោកម្ចាស់លោកជាអ្នកប្រព្រឹត្តធុដងផងលោកជាអ្នកបរិបូរដោយកម្មដ្ឋានផងអញ្ចឹងលោកអត់ជែកចាចអញែកអញ្ញាចអត់ជួបជុំគ្នាច្រើនទេដល់អញ្ចឹងចូលមកដល់វត្តស្ងាត់ជ្រាបឯនោះបកទៅវិញអូអ្នកស្រីម្ចាស់ឲ្យអត់ឃើញលោកម្ចាស់ឲ្យលោកម្ចាស់បាត់តាណាអស់ហើយមេតកមេដាបាសិកាមកខ្លួនឯងហ្មងនឹងមកខ្លួនឯងនឹងគាត់បើថាពេលព្រឹកគាត់មកយកចង្ហាន់មកប្រកេនបើថាពេលរសៀលគាត់មកគាត់យកភេសជ្ជៈមកប្រកេនដល់ទៅមកក៏មិនជួបលោកម្ចាស់បានសួរអ្នកបំរើក្នុងវត្តដែលនៅក្នុងវិន័យហៅថាអារាមិកជនអារាមិកជននឹងគឺមនុស្សប្រុសស្រីឯណាដែលចូលមកដល់ក្នុងទីវត្តទីអារាមហើយនៅបំរើព្រះសង្ឃនឹងតាមវិន័យហៅថាអារាមិកជនអ្នកបំរើក្នុងវត្តនឹងអ្នកបំរើភិក្ខុសង្ឃក្នុងវត្តនឹងបានសាកសួរនាំទៅដឹងទៅលោកម្ចាស់លោកដាក់ច្បាប់ដាក់កតិកាគ្នាថាមិនជួបប្រជុំគ្នាទេបើគ្មានភិក្ខុអាពាធឬក៏គ្មានកិច្ចការនៅក្នុងការបំរើប្រធេរៈហើយចុះបើខ្ញុំកណាបើយើងចង់ជួបលោកម្ចាស់ទាំងឡាយទៅធ្វើម៉េចតើបើអ្នកចង់ជួបលោកម្ចាស់តលវាយជួងអានោះបើអញ្ចឹងទៅវាយជួងមកយើងចង់ប្រកេនលោកម្ចាស់បានទៅវាយជួងមកលោកម្ចាស់ទាំងឡាយលោកចេញមកពីកត់មកមេតកមេតាបាសិកាចាំមើលហ្នឹងដូចញាតិញោមអញ្ចឹងណាហ្នឹងមកបនមកទៀនក្នុងវត្តអីលោកនិមន្តមកចាំមើលម៉េចលោកម្ចាស់មកមេតកមេតាបាសិកាណោចាំមើលផ្លូវមកស្រាប់តែឃើញលោកម្ចាស់ទាំងឡាយហ្នឹងលោកចេញមកកត់មកអង្គមកផ្លូវមកអង្គឯណោះភ្នោកក្នុងចិត្តតែហ្មងទៅលោកម្ចាស់ទាំងឡាយប្រហែលជាលោកឆ្លោះគ្នាហើយបានជាលោកមិនដើរជាមួយគ្នាតលសោះ។ ញាតិញោមប្រហែលជាគិតដូចគាត់ទេមែនទេនឹងលោកដូចបណ្ដើជាមួយគ្នាសោះឆ្លោះគ្នាហើយមើលទៅនោះបានលោកម្ចាស់ទាំងឡាយនិមន្តមកដល់គាត់សាកសួរលោកម្ចាស់ទាំងឡាយមានវិវាទតោះតេងគ្នានឹងរឿងអ្វីបានជាលោកម្ចាស់ទាំងឡាយមិនដើរផ្លូវមួយពីរអង្គតលសោះនោះបានភិក្ខុទាំងឡាយលោករៀបរាប់ប្រាប់ទៅមនាលមេតកៈឧបាសិកាដែលអាត្មាភាពដើរផ្លូវផ្សេងផ្សេងនេះពីព្រោះតែអាត្មាភាពមិនញ៉ាំងសេចក្តីប្រមាទធ្វេសប្រហែសឲ្យកើតឡើងអាត្មាភាពទាំងឡាយអាស្រ័យការរៀនកាយកតាសតិកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធហើយក៏ខិតខំប្រឹងប្រែងចម្រើនកម្មដ្ឋាននឹងឲ្យបានពេញបរិបូរណ៍អាត្មាភាពឲ្យគ្មានហេតុភេទកិច្ចឯណានីមួយចាំបាច់នោះទេអាត្មាភាពទាំងឡាយមិនជួបប្រជុំគ្នាដោយសេចក្តីធ្វេសប្រហែសឡើយមេតកមេដាបាសិកាលឺអញ្ចឹងរឹតតែជ្រះថ្លាឡើងហើយបានពោលទៅលោកម្ចាស់អូលោកម្ចាស់លោកម្ចាស់និយាយមិញហ្នឹងថាកាយកតាសតិកម្មដ្ឋានរៀនពីព្រះអង្គមកហ្នឹងខ្ញុំកណាមនុស្សស្រីអញ្ចឹងរៀនកម្មដ្ឋាននឹងបានដែរទេលោកម្ចាស់ខោទាំងឡាយថាបានមានអីរឿងសាសនៈព្រះមច្ចរិយធម៌ដែលព្រះអង្គទ្រង់សម្ដែងមកនេះឥតមានចំពោះតែបរោះឬក៏ចំពោះតែស្ត្រីនោះមិនមានទេស្ត្រីក៏អាចប្រព្រឹត្តព្រះមច្ចរិយធម៌បានបុរសក៏អាចប្រព្រឹត្តព្រះមច្ចរិយធម៌បានអូអញ្ចឹងលោកម្ចាស់បរៀនកាយកតាសតិនឹងឲ្យខ្ញុំកណាផងខ្ញុំកណានឹងបានបដិបត្តិតាមលោកម្ចាស់បង្រៀនបានភិក្ខុទាំងឡាយបង្រៀនបាសិកានឹងកេសាលោមានអ្នកខាតន្តាតចោមੰសੰអ្នកហារូជាដើមឲ្យបាសិកានឹងពិចារណាទៅដល់សក់រោមសរសៃឆ្អឹងស្បែកខួរក្នុងឆ្អឹងពោះវៀនតូចពោះវៀនធំបេះដូងជាដើមនឹងឲ្យឧបាសិកាពិចារណាមើលទៅឧបាសិកាពិចារណាមើលតួរូបរាងកាយនៃឧបាសិកានឹងថាតើត្រង់កន្លែងណាដែលជារបស់ស្អាតគួរជាទីស្រឡាញ់ជាទីពេញចិត្តនោះមានដែរទេថាអត់មានទេលោកម្ចាស់អញ្ចឹងឧបាសិកាអាស្រ័យនឹងកាយកតាសតិកម្មដ្ឋាននឹងអាចចម្រើននៅក្នុងផ្ទះសម្បែងបានមេតកមេដាឧបាសិកានឹងរៀនហើយទៅដល់ផ្ទះគាត់ចម្រើនកម្មដ្ឋាននឹងហើយញាតិញោមហើយដោយសារឧបនិស្ស័យចាស់ខ្លាលោកឯដែរមិនតាន់បានសម្រេចគុណធម៌អ្វីផងគាត់ឯណោះសោតាបតិមៈសោតាបតិផលសកតាគាមិមៈសកតាគាមិផលអនាគាមិមៈអនាគាមិផលឧបាសិកានឹងคล้ายទៅជាអនាគាមិបុគ្គលជាព្រះរិយបុគ្គលទៅអាស្រ័យនឹងការបង្រៀននៅកាយកតាសតិកម្មដ្ឋានរបស់ភិក្ខុទាំងឡាយដល់ឧបាសិកានឹងឯងវត្តរឿងរ៉ាវនេះអាត្មាភាពលើកឡើងមកនឹងដើម្បីឲ្យញាតិញោមយើងស្ដាប់ហើយពិចារណាថានៅក្នុងការចូលចាំវស្សានេះភិក្ខុទាំងឡាយក៏តែងតែប្រព្រឹត្តខ្លួនដោយល្អបើកាលដែលមិនតន់ចូលវស្សាសាសនៈព្រះមច្ចរិយធម៌មិនតន់បានប្រព្រឹត្តពេញបរិបូរណ៍យ៉ាងណាភិក្ខុសង្ឃដែលគង់នៅក្នុងសាសនានេះតែងតែព្យាយាមប្រព្រឹត្តបដិបត្តិឲ្យល្អនៅក្នុងពេលចូលវស្សាហើយសំបីតែឧបាសកបាសិកាទាំងឡាយក្នុងសម័យពុទ្ធកាលក៏តែងតែធ្វើការទំនុកបំរុងដល់ភិក្ខុសង្ឃក្នុងពេលចូលវស្សាហើយអាស្រ័យការទំនុកបំរុងភិក្ខុសង្ឃដោយធម៌នឹងឯងនឹងធ្វើឲ្យឧបាសកបាសិកាទាំងឡាយចម្រើនដោយធម៌ដូចគ្នាហើយញាតិញោមមើលមេតកមេដាឧបាសិកាអាស្រ័យការទំនុកបំរុងភិក្ខុសង្ឃទាំងឡាយហ្នឹងឯងទៅធ្វើឲ្យមេតកមេដាឧបាសិកាមានឱកាសរៀនកម្មដ្ឋានហើយចម្រើនកម្មដ្ឋានរហូតទៅដល់ចក្ខុសច្ចធម៌คล้ายទៅជាអនាគាមិបុគ្គលនឹងប្រយោជន៍នៃការទំនុកបំរុងភិក្ខុសង្ឃក្នុងពេលចូលចាំវស្សាត្បិតថាការចូលចាំវស្សាមិនមែនជាភារៈរបស់បាសកបាសិកាទាំងឡាយដោយវិន័យក៏ពិតមែនក៏ប៉ុន្តែអានិសង្សនៃការទំនុកបំរុងភិក្ខុសង្ឃក្នុងពេលចូលចាំវស្សានឹងធ្វើឲ្យឧបាសកឧបាសិកាទាំងឡាយមានឱកាសសមាទានសិលមានឱកាសថ្វាយទានដល់សង្ឃមានឱកាសសិក្សាធម៌រៀនធម៌មានឱកាសចម្រើនកម្មដ្ឋានទៅតាមអ្វីដែលភិក្ខុសង្ឃទាំងឡាយលោកបានបង្រៀនដល់យើងអានឹងអញ្ចឹងណាអញ្ចឹងញាតិញោម។ ស្ដាប់ប្រវត្តិរឿងរ៉ាវមេតិកៈមេដាបាសិកានឹងហើយមើលទៅចូលភាសានឹងមានគិតភ្នោកក្នុងចិត្តខ្លួនឯងថាអូអាត្មាអញភាសានឹងគួរតែរៀនធម៌ប៉ុណ្ណេះគួរតែប្រតិបត្តិធម៌ប៉ុណ្ណេះគួរតែរក្សាសិលយ៉ាងនេះមានគិតដែរទេញាតិញោមនឹងចឹងបានបាដេហារិយឧបោសថរបស់បាសកបាសិកាទាំងឡាយណាគឺព្រះអង្គទ្រង់អនុញ្ញាតបាដេហារិយឧបោសថក្នុងវសាហ្នឹងមួយខែក្តី2ខែក្តី3ខែក្តី4ខែក្តីក្នុងរដូវវស្សាទៅតាមអ្វីដែលឧបាសកបាសិកាទាំងឡាយអាចប្រព្រឹត្តបានញាតិញោមមើលចឹងពីមុនមកមួយខែយើងរក្សាឧបោសថសិល4ដងឥឡូវយើងចូលវស្សាជាមួយលោកដែរទៅនឹងយើងមិនអធិដ្ឋានចូលវស្សាជាមួយលោកទេប៉ុន្តែថាយើងបាដេហារិយឧបោសថលោកម្ចាស់ចូលចាំវស្សាលោកម្ចាស់បដិបត្តិធម៌ល្អយ៉ាងណាខ្ញុំកណាឯនេះនឹងប្រព្រឹត្តព្រហ្មចរិយធម៌ដែលជារបស់កុហកបណ្ដាព្រហ្មចរិយធម៌របស់កុហកមាន10មានមេធុនវិរតិនៅក្នុងនឹងដែរហើយមេធុនវិរតិហ្នឹងគឺមាននៅក្នុងសិក្ខាបទទី3នៃឧបោសថសិលរបស់បាសកបាសិកាទាំងឡាយណហ្នឹងអព្រហ្មចរិយាវេរមណីសិក្ខាបទាំងសមាទិយាមិហ្នឹងខ្ញុំបករណាសូមសមាទានសិក្ខាបទគឺការវាចាកការសែបមេធុនធម៌អញ្ចឹងគ្រាន់តែបាសកបាសិកាទាំងឡាយមិនសែបមេធុនធម៌នឹងឈ្មោះថាជាអ្នកដែលប្រព្រឹត្តនៅធម៌ដ៏ប្រសើរហៅថាព្រហ្មចរិយធម៌ដែលពាក្យថាព្រហ្មចរិយធម៌នេះញាតិញោមច្រើនឲ្យឮសំដៅទៅដល់ការប្រព្រឹត្តរបស់ភិក្ខុសង្ឃក្នុងសាសនាប៉ុន្តែឧបាសកបាសិកាទាំងឡាយនឹងក៏មានព្រហ្មចរិយធម៌របស់ខ្លួនដែរនោះហើយញាតិញោមមិនប្រព្រឹត្តព្រហ្មចរិយធម៌មិនដាច់បានមិនអញ្ចឹងមិនត្រូវប្រព្រឹត្តព្រហ្មចរិយធម៌មានទានការឲ្យទានវិយាវចៈការខ្វល់ខ្វាយបំរើប្រសង់ហើយជាពិសេសគឺមេធុនវិរតិនៅក្នុងការវាចាកមេធុនធម៌រក្សាឧបោសថសិលនឹងយើងឈ្មោះថាជាអ្នកដែលប្រព្រឹត្តនៅធម៌ដ៏ប្រសើរចឹងញាតិញោមយកមេតកៈមេដាបាសិកាមកជាគំរូហើយយើងមានធម៌ល្អមានសិលល្អថាពីមុនរក្សាសិលមិនតាន់បានល្អទេភាសាហ្នឹងក៏តាំងចិត្តខ្លួនឯងណាអាត្មាអញពីមុនមកមានសេចក្តីប្រមាទច្រើនមានសេចក្តីធ្វេសប្រហែសច្រើនភាសានេះអាត្មាអញហ្នឹងមិនគប្បីមានសេចក្តីប្រមាទដូច្នោះទេពីមុនមកអាត្មាអញធ្លាប់តែរក្សាសិល5ភាសានេះអាត្មាអញប្រព្រឹត្តព្រហ្មចរិយធម៌រក្សាឧបោសថសិលហើយរក្សាឧបោសថសិលនេះល្អនៅត្រង់ថាដើម្បីវាចាកកាមគុណទាំងឡាយណាដែលយើងតែងតែចំណាំថាការវាចាកកាមគុណនឹងសម្រាប់តែអ្នកបួសតែញាតិញោមបួសបានដោយសាររក្សាការរក្សាឧបោសថសិលហ្នឹងអ្នកបួសសមណៈអ្នកបួសបព្វជិតនេះបួសដោយវិន័យបញ្ញត្តិហើយមានសិក្ខាបទសាមណេរមានសិក្ខាបទសាមណេរភិក្ខុមានសិក្ខាបទរបស់ភិក្ខុប៉ុន្តែញាតិញោមប្រព្រឹត្តព្រហ្មចរិយធម៌ហើយបួសតាមផ្លូវចិត្តដោយការសមាទានរក្សាឧបោសថសិលហើយនឹងវាចាកកាមគុណទាំងឡាយនឹងអញ្ចឹងហើយញាតិញោមស្ដាប់ប៉ុណ្ណឹងមកមើលទៅចង់បានខ្លះទេមើលទៅញាតិញោមនឹងត្រឹមមកចង់នឹងឆន្ទៈណាកុសលឆន្ទៈនឹងយើងបណ្ដោះពូជកុសលឆន្ទៈភាសានឹងយើងបដោះបានប៉ុណ្ណឹងមិនតាន់អាចរក្សាសមាទានឧបោសថសិលបានយើងបដោះអាពូជប៉ុណ្ណឹងឧបនិស្ស័យទៅដល់ភាសាក្រោយក្រែងលោះរស់ដល់ឆ្នាំក្រោយបដោះបន្តិចទៀតចិត្តបំពំអាចរក្សាបានអាចសមាទានបានណានឹងដល់ទៅឧបនិស្ស័យនឹងចាស់ខ្លាគ្រាន់តែយល់ក្នុងដំណើររឿងហ្នឹងគឺញាតិញោមអាចសមាទានឧបោសថសិលបានអាចរក្សាឧបោសថសិលបានអាចមានកម្មដ្ឋានបានហើយញាតិញោមកុំគិតថាព្រហ្មចរិយធម៌នឹងសម្រាប់តែលោកម្ចាស់ទាំងឡាយទេកម្មដ្ឋាននឹងសម្រាប់តែលោកម្ចាស់ទាំងឡាយទេមិនមែនទេគឺសម្រាប់យើងទាំងអស់គ្នាសម្រាប់យើងទាំងអស់គ្នាព្រហ្មចរិយធម៌នឹងគឺសម្រាប់យើងទាំងអស់គ្នាបាសកបាសិកាភិក្ខុភិក្ខុនីហ្នឹងហើយកម្មដ្ឋាននឹងក៏សម្រាប់យើងទាំងអស់គ្នាអ្នកបួសកុហកគ្រប់គ្រងផ្ទះសម្រាប់យើងទាំងអស់គ្នាបើយើងអត់មានការប្រព្រឹត្តស័ក សាសនៈព្រហ្មចរិយៈនឹងឲ្យពេញបរិបូរណ៍ទេថាតើមគ្គផលនៅឯណាសម្រាប់យើងពីព្រោះអ្នកបួសក៏ប្រព្រឹត្តព្រហ្មចរិយធម៌ដើម្បីមគ្គផលនឹងហើយញាតិញោមប្រព្រឹត្តព្រហ្មចរិយធម៌ក៏ដើម្បីមគ្គផលនឹងអញ្ចឹងកុសលឆន្ទៈមួយដែលកើតឡើងប្រាថ្នាមគ្គផលនិព្វានគឺផ្ដើមចេញអំពីការប្រព្រឹត្តព្រហ្មចរិយធម៌ហើយដល់ឥឡូវយើងអាចយល់បានហើយដំណើរដើម្បីទៅដល់មគ្គផលនិព្វាននឹងបាន គឺការប្រព្រឹត្តព្រហ្មចរិយធម៌រៀងរៀងខ្លួនហ្នឹងខុសង្ឃក្នុងសាសនានេះលោកដូចប្រវត្តិរឿងរ៉ាវព្រះចក្ខុបាលថេរៈញាតិញោមធ្លាប់បានស្ដាប់មកហើយប្រថេរៈលោកអាពាតភ្នែកពីការភ្នែកណាដោយបាបកម្មដែលធ្លាប់កើតជាលោកគ្រូពេទ្យក្នុងជាតិណាមួយណនឹងពេទ្យនោះប៉កែពេទ្យភ្នែកប៉កែមានស្ត្រីម្នាក់គាត់ឈឺភ្នែកហើយគាត់ក្រដល់អញ្ចឹងដើម្បីព្យាបាលភ្នែកឲ្យជាគាត់ទៅជួបលោកគ្រូពេទ្យសុំវឥឡូវខ្ញុំគ្មានអីឲ្យលោកគ្រូពេទ្យទេលោកគ្រូពេទ្យជួយព្យាបាលឲ្យខ្ញុំជាខ្ញុំនឹងព្រមធ្វើជាទាស័យបំរើលោកគ្រូពេទ្យឯនៅថាបំបានអីទេយ៉ាងហោចក៏បានអ្នកបំរើម្នាក់ដែរព្រម OK ព្រមព្យាបាលដល់ទៅដាក់ថ្នាំមួយថ្ងៃពីរថ្ងៃទៅស្ត្រីឯណោះជាភ្នែកទៅប៉កែរបស់គាត់មែនថ្នាំហ្នឹងស្ត្រីហ្នឹងនឹកភ្នោកក្នុងចិត្តឡើងទៅបើអាត្មាអញទៅប្រាប់លោកគ្រូពេទ្យថាជាភ្នែកអញ្ចឹងអញទៅធ្វើទាស័យគេមិនស្រួលទេទៅប្រើគេស្រួលដែរទេញាតិញោមហ្នឹងហើយប្រើមិនមែនដូចឥឡូវឯណាឥឡូវប្រើយកប្រាក់ខែហើយអ្នកបំរើហ្នឹងវាស្មើគ្នានឹងម្ចាស់ណាវាគ្មានម្ចាស់គ្មានអ្នកបំរើគ្រាន់តែថាដើម្បីប្រាក់ខែទៅធ្វើការឲ្យគេមិនអញ្ចឹងនៅមានសេចក្តីទុកលំបាកចុះតម្រាំតែទាស័យសម័យមុនគេប្រើអស់សាច់ណោះឲ្យវាលំបាកយ៉ាងណាដល់អញ្ចឹងគិតរល្បិចទៅកុហកទៅជួបលោកគ្រូពេទ្យលោកគ្រូពេទ្យថាម៉េចហើយភ្នែកអ្នកឯងអូលោកគ្រូពេទ្យអីដូចមិនបានក្រន់បើអីខ្លះសោះគ្រូពេទ្យឯណោះគិតហ្មងថៃថ្នាំយើងដឹងខ្លួនយើងថាបតក់ប្រមាណដងប្រមាណថ្ងៃនឹងជាសះស្បើយជំងឺភ្នែកហ្នឹងអូស្ត្រីនេះបោកយើងតើចុងបានហុចថ្នាំទៅមួយដបទៀតដល់ឯណោះយកទៅបតក់ទៅញាតិញោមហើយពិការភ្នែកតែហ្មងព្រោះលោកគ្រូពេទ្យនឹងដឹងថាស្ត្រីនឹងបោកបានដាក់ថ្នាំមួយដបហ្នឹងដាក់ថ្នាំឲ្យខ្វាក់ភ្នែកហ្នឹងតែហ្មងណែដោយបាបកម្មហ្នឹងណាបានជាព្រះអរហន្តហើយបាបកម្មនឹងអត់រត់ចោលអ្នកឯងទេគឺតាមតន់ចន់កែងឲ្យផលពិការភ្នែកក្នុងខណៈពេលដែលពិការភ្នែកនឹងព្រះចក្ខុបាលថេរៈក៏បានសម្រេចមគ្គផលនិព្វានក្នុងខណៈនឹងដូចគ្នានេះនិយាយអំពីបុព្វកម្មរបស់ប្រថេរៈដែលចាប់ផ្ដើមណអំពីព្រះចក្ខុបាលថេរៈនឹងលោករៀនកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធដូចគ្នាអញ្ចឹងហ្នឹងរៀនកម្មដ្ឋានប៉ុន្តែកម្មដ្ឋានដែលព្រះសម្មាសម្ពុទ្ធបង្រៀនទៅព្រះចក្ខុបាលថេរៈនេះគឺខយវយកម្មដ្ឋានជាកម្មដ្ឋានមួយដែលឲ្យលោកពិចារណាឃើញថាសង្ខារធម៌ទាំងឡាយមានការសាបសូន្យទៅវិនិច្ឆ័យទៅជាធម្មតាខយៈនឹងអស់ទៅវយៈនឹងសាបសូន្យទៅសង្ខារធម៌ទាំងឡាយមានការអស់ទៅសាបសូន្យទៅជាធម្មតាហៅថាខយៈវយៈកម្មដ្ឋានលោករៀនចេះពីព្រះសម្មាសម្ពុទ្ធមកចិត្តដល់ថ្ងៃចូលវស្សាធ្វើដំណើរទៅក្នុងព្រៃនៅឃើញថាអាត្មាអញមិនគប្បីចាំវស្សានៅក្នុងទីកន្លែងដែលមានមនុស្សអ៊ូអនោះទេអាត្មាអញនឹងក៏មានវ័យចាស់ចំណាស់ណាស់ទៅហើយណាមួយក៏បានរៀនកម្មដ្ឋានអំពីព្រះសម្មាសម្ពុទ្ធដោយផ្ទាល់បើដូច្នោះអាត្មាអញគួរតែទៅចាំវស្សានៅក្នុងទីដ៏សមគួរបានធ្វើដំណើរចេញពីវត្តចេតពុននឹងទៅឆ្ងាយឆ្លងកាត់ស្រុកភូមិនិគមទៅឆ្ងាយស្រាប់តែទៅដល់ទីកន្លែងមួយអ្នកស្រុកអ្នកភូមិឃើញលោកម្ចាស់បរិបូរដោយសិលមានសិលល្អសគុតសគុំមានឥន្ទ្រីសង្រួមហើយមើលទៅគួរជាទីជ្រះថ្លាណាស់ញាតិញោមពេលណាដែលភិក្ខុសង្ឃលោក មានសិលល្អមានការបដិបត្តិល្អមានការសង្រួមល្អបើញាតិញោមឃើញជ្រះថ្លាដែរទេជ្រះថ្លាយ៉ាងណាសម័យនោះដូចគ្នាបាសកបាសិកាទាំងឡាយឃើញលោកម្ចាស់និមន្តទៅតែមួយអង្គឯងអញ្ចឹងជ្រះថ្លាជ្រះថ្លាបានទៅបវារណានិមន្តលោកម្ចាស់គង់ចាំភាសានៅទីនេះហើយបើលោកម្ចាស់គង់ចាំភាសានៅក្នុងទីនេះខ្ញុំកណានឹងបានដល់បរតនត្រ័យជាទីពឹងទីរលឹកផងបានសមាទានសិលផងហើយនឹងបានថ្វាយទានដល់លោកម្ចាស់ផងលោកម្ចាស់លោកមានសេចក្តីអនុគ្រោះច្រើនក៏លោកចូលចាំភាសានៅនឹងហើយដល់ទៅអ្នកស្រុកអ្នកភូមិបានបវារណាលោកហើយនៅខាងក្នុងភាសានឹងក៏ធ្វើការទំនុកបំរុងប្រធេរៈដោយល្អប្រធេរៈអាស្រ័យការទំនុកបំរុងរបស់ឧបាសកបាសិកាក្នុងស្រុកភូមិនឹងក៏បានជាអ្នកប្រព្រឹត្តព្រហ្មចរិយធម៌បានដោយល្អណែភិក្ខុទាំងឡាយដែលគង់ចាំភាសានៅក្នុងស្រុករបស់មេតិកមេដាឧបាសិកាហើយអាចសម្រេចគុណធម៌បានយ៉ាងណាសូម្បីតែព្រះចក្ខុបាលថេរៈក៏អាស្រ័យឧបាសកបាសិកាទាំងឡាយងាយនឹងបដិបត្តិប្រព្រឹត្តព្រហ្មចរិយធម៌យ៉ាងនោះដូចគ្នាអញ្ចឹងនៅក្នុងព្រះសាសនានេះភិក្ខុសង្ឃអាស្រ័យញាតិញោមដើម្បីប្រព្រឹត្តព្រហ្មចរិយធម៌បានដោយស្រួលយ៉ាងណាញាតិញោមក៏អាស្រ័យភិក្ខុទាំងឡាយនៅក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌របស់ខ្លួនយ៉ាងនោះដូចគ្នានឹងអញ្ចឹងមេតកមេដាអាស្រ័យភិក្ខុទាំងឡាយបានរៀនកម្មដ្ឋានហើយបានសម្រេចគុណធម៌បានធ្វើទានបានរក្សាសិលបានធ្វើបុណ្យហើយឧបាសកបាសិកាទាំងឡាយអាស្រ័យព្រះចក្ខុបាលថេរៈបានធ្វើទានបានរក្សាសិលបានប្រព្រឹត្តព្រហ្មចរិយធម៌យ៉ាងណាសូម្បីតែញាតិញោមយើងក៏អាចយកឧបាសកបាសិកាទាំងឡាយសម័យពុទ្ធកាលនឹងជាគំរូហើយក៏ប្រព្រឹត្តព្រហ្មចរិយធម៌ជារបស់ខ្លួនអាស្រ័យនឹងភិក្ខុទាំងឡាយតាមវត្តវានីមួយនីមួយដូចគ្នាដែរស្ដាប់បានដែរទេញាតិញោមនឹងឃើញអាចារ្យមកយកមេក្រូមើលម៉ោងតិចសិនម៉ោងទឹកតែ9សោះហ្នឹងណាហ្នឹងអញ្ចឹងនៅក្នុងសាច់រឿងនេះខ្ញុំកណាអាត្មាភាពគ្រាន់តែជាការលើកទឹកចិត្តដល់ញាតិញោមបាសកបាសិកាប្រុសស្រីគ្រប់គ្នាឲ្យបានមានកុសលឆន្ទៈរៀងខ្លួននៅក្នុងការរក្សាសិលហើយញាតិញោមណាដែលអាចបាដេហាបានក៏បាដេហាជាមួយលោកណាជាមួយលោកម្ចាស់3ខែហ្នឹងចឹងបាដេហាហ្នឹងមួយខែក៏មាន2ខែក៏មាន3ខែក៏មាន4ខែក៏មាន5ខែក៏មានហ្នឹងហើយក្នុងការរក្សាសមាទានរក្សានៅទៀតសោតមួយខែឧទាហរណ៍ថាយើងសមាទានមួយខែដំបូងដល់ទៅខែទី2ខែទី3មិនអាចយើងដាក់ចុះសិនហើយបន្ទាប់មកទៀតយើងសមាទានមួយខែទៀតហើយដាក់ចុះ2 3ខែហើយមួយខែបន្តទៀតនឹងបានហ្នឹងហើយបានដោយសារតែបាដេហារិយឧបោសថនេះជាឧបោសថសិលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់អនុញ្ញាតអនុគ្រោះដល់បាសកបាសិកាអ្នករវល់ហ្នឹងនឹងបើឲ្យសមាទានម្នាក់មួយជីវិតហ្នឹងបែបរោអីច្រកឆ្នាំងអត់បានទេមិនអញ្ចឹងញាតិញោមហ្នឹងហើយសំបីតែនាងវិសាខានោះក៏មិនមែនឧបោសថរាល់ថ្ងៃដែរញាតិញោមមើលនាងវិសាខាទៅវត្តពាក់គ្រឿងអលង្ការមិនអញ្ចឹងហ្នឹងបានភ្លេចអាវមហាលតាប្រាសាទហ្នឹងតើបានកើតវត្តពពារាមនោះបើកុំតែភ្លេចអាវហ្នឹងបែបគ្មានវត្តពពារាមហ្នឹងតែងខ្លួនណាតែងខ្លួនបានឃើញថានាងវិសាខាជាព្រះអរិយបុគ្គលសោតាបានក៏គង់មិនបានរក្សាឧបោសថសិលរាល់ថ្ងៃចឹងបានឧបោសថសិលនេះគឺព្រះអង្គទ្រង់អនុគ្រោះដល់ឧបាសកបាសិកាអ្នកគ្រប់គ្រងផ្ទះមានកិច្ចការងារផ្ទះច្រើនមិនមែនដូចលោកម្ចាស់អ្នកបួសលោកត្រូវមានសិលរាល់ថ្ងៃហ្នឹងហើយពីព្រោះលោកអត់មានស្រែចម្ការត្រូវធ្វើរវល់រឿងកិច្ចការងាររោគទទួលទានអីអត់ទេប៉ុន្តែឧបាសកបាសិកាគាត់ត្រូវគ្រប់គ្រងផ្ទះ ក៏ត្រូវមានកិច្ចការងារក៏ត្រូវមានមុខរបរចិញ្ចឹមជីវិតរៀងរៀងខ្លួនអញ្ចឹងពេលណាដែលអាចសមាទានបានគឺសំគួរនឹងពេលហ្នឹងហ្នឹងហើយមួយខែញាតិញោមអាចមួយខែដាក់ជាប់គ្នាមួយខែមួយខែហ្នឹងមិនមែន4ថ្ងៃទេណាបើ4ថ្ងៃហ្នឹងអាហ្នឹងបកតិឧបោសថបាដេហាហ្នឹងគឺថាមួយខែគឺរាល់ថ្ងៃឲ្យគ្រប់មួយខែហ្នឹងហើយបើថា3ខែរាល់ថ្ងៃឲ្យគ្រប់3ខែបើថា4ខែ5ខែនៅក្នុងវស្សានរដូវហ្នឹងក៏4ខែ5ខែរាល់ថ្ងៃអញ្ចឹងគ្រាន់តែថាញាតិញោមទោះបីជារាល់ថ្ងៃម្ដេចម្ដា8គឺ8គត់ហ្នឹងអត់មែនដូចសាមណេរលោក10ប៉ុន្តែមិន10គត់ទេហ្នឹង10ប៉ុន្តែមានតាំងពីសិក្ខាបទផ្សេងផ្សេងទៀតហ្នឹងសិក្ខាបទ10នេសនង្គៈ10ទុនកម្ម10សេខយៈវត្ត75វត្តខន្តកៈលោកវជ្ជៈសិក្ខាបទរាប់ចុះរាប់ឡើងច្រើនហ្នឹងដល់ទៅភិក្ខុច្រើនជាងនឹងទៀតអាបត្តិនោះគឺរាប់អស់ហើយគ្រាន់តែសិក្ខាបទធំធំ220ថែម7ទៀតដោយអធិករណៈ7តែបបោករួមទាំងអាបត្តិតូចអាបត្តិធំដែលមាននៅក្នុងខន្តកៈផ្សេងផ្សេងទៀតគុណចែកបោកដកទៅគឺថារាប់មិនអស់ទេសម្រាប់សិក្ខាបទរបស់ភិក្ខុនេះអញ្ចឹងបានអ្នកបួសជាភិក្ខុនេះបើបួសដោយល្អក៏ឡើងឋានសួគ៌ទៅណាហ្នឹងតែបើថាបួសមិនដោយល្អទេធ្លាក់នរកជាមួយបាសកបាសិកាហ្នឹងហើយហ្នឹងហើយតាវវបាសកបាសិកាគាត់ប្រព្រឹត្តព្រមចរិយធម៌ល្អជាងគាត់ឋានសួគ៌ទៅហើយដល់ទៅខ្លួនឯងអ្នកដែលបាសកបាសិកាទំនុកបំរុងមិនបានប្រព្រឹត្តព្រមចរិយធម៌ដោយល្អទេធ្លាក់នរកកើតប្រែតមកកកោកហ្នឹងភ្នំកិច្ចកោតអីភិក្ខុប្រែតមកកកោកនៅតាមភ្នំកិច្ចកោតហ្នឹងប្រតិរៈមើលឃើញដោយទឹកបច្ចៈខុហ្នឹងសាមណេរប្រែតក៏មានភិក្ខុប្រែតក៏មានឧបាសកប្រែតក៏មានឧបាសិកាប្រែតក៏មានខ្ញុំបានថារឿងធ្វើបាបនេះអត់មានគិតថាភិក្ខុអត់បាបទេហ្នឹងអត់សាមណេរអ្នកបួសអត់បាបទេអត់តែបានឧបាសកបាសិកាឲ្យអត់បាបទេថាអត់ទេរឿងបាបនេះអត់មានមកគិតថាញាតិញោមនឹងឧបាសកឧបាសិកាអត់មានគិតថាគណៈគុំចាស់នឹងភិក្ខុសាមណេរទេតែបាបគឺបាបហើយតែបាបឲ្យផលហើយគឺអបាយភូមិនឹងហើយជាអ្នកទ្រអ្នកដែលធ្វើបាបនឹងនឹងហើយមានតែស្ថានសួគ៌ទេដែលទទួលយកអ្នកធ្វើបុណ្យហ្នឹងអញ្ចឹងហ្នឹងរឿងអ្នកធ្វើបាបនេះស្ថានសួគ៌ទទួលយកអត់បានទេអញ្ចឹងញាតិញោមមើល3ខែហ្នឹងមានអ្នកណាគេតាំងចិត្តថានឹងធ្វើខ្លួនឲ្យល្អជាងមុនដែរទេញាតិញោមមានទេមើលលើកដៃមើលហ្នឹងហើយសាធុធ្វើល្អជាងមុនទៅណាហ្នឹងហើយហើយពីមុនសិល5សាកមើលឧបោសថម្ដងមើលមានរសជាតិយ៉ាងម៉េចហ្នឹងហើយថាឧបោសថនឹងហើយពីមុនមិនថន់ធ្លាប់មានកម្មដ្ឋានមានសេចក្តីប្រមាទច្រើនក្រោយមកសាកកម្មដ្ឋានម្ដងមើលហើយញាតិញោមមានកម្មដ្ឋានបើថាមិនបានកាយកតាសតិកម្មដ្ឋានដូចមេតិកៈមេដាទេមិនបានខយៈវិយកម្មដ្ឋានដូចព្រះចក្ខុបាលថេរៈទេពុទ្ធានុសតិកម្មដ្ឋានហ្នឹងរំលឹកគុណពពុទ្ធធម្មានុសតិកម្មដ្ឋានលឹកគុណពធោសង្ឃានុសតិកម្មដ្ឋានរលឹកគុណព្រះសង្ឃហ្នឹងហើយចាកសីលានុសតិកម្មដ្ឋានរលឹកដល់សិលដល់បរិសុទ្ធហើយញាតិញោមរក្សាសិលទាំងអស់គ្នាមិនអញ្ចឹងហើយគ្រាន់តែរក្សាសិលនឹងឲ្យល្អបរិសុទ្ធមកនឹករលឹកទៅដល់សិលដែលមិនប្រព្រោះមិនប្រពៀលមិនដាច់ហ្នឹងជាសិលដែលល្អបរិសុទ្ធហ្នឹងឲ្យកើតទៅជាកម្មដ្ឋានណាញាតិញោមមើលហ្នឹងចំណេញហើយយើងធ្វើបន់ចង់ចំណេញមិនអញ្ចឹងហ៎ហ្នឹងចូលធ្វើបន់អីក៏ដោយដាក់ទៅឲ្យបានបន់ច្រើនច្រើនបានបន់ធំធំបើដូចឲ្យលឺអាចារ្យឬក៏លោកថាអូសាធុតិចតិចបានបន់ស្អីគេអ៎ពេលគេថាម៉េចអាសាធុតិចតិចបានបន់បន់ផ្លែកសាំងសាធុខ្លាំងខ្លាំងហ៎បានបន់ប៉ុនចឹងអីអានឹងពាក្យបញ្ចោញាតិញោមឯងញាតិញោមលឺចឹងទៅអូខំសាធុឲ្យលឺលឺ។ ហ្នឹងប៉ិនបើត្រូវហើយអ្នកបញ្ចូលនឹងវាសំគួរជាមួយនឹងអ្នកចូលទៅក៏សบายចិត្តទាំងអស់គ្នាទៅហ្នឹងអាហ្នឹងគ្រាន់តែនៅក្នុងសេចក្តីថាដល់ពេលតែយើងអឺធ្វើបន់ហ្នឹងក៏ចង់ចំណេញនៅក្នុងបន់ហ្នឹងហ្នឹងហើយអញ្ចឹងបានថាអូលោកម្ចាស់ខ្ញុំកណាធ្វើអញ្ចឹងបានបន់នេះហើយបានបន់ប៉ុណ្ណាអាត្មាថាអាត្មាមិនដឹងទេបើញោមខ្លួនឯងមិនដឹងបានបន់ប៉ុណ្ណាផងអាត្មានេះមិនដឹងបានបន់ប៉ុណ្ណាមិនអញ្ចឹងហ្នឹងហើយហើយបើអាត្មាដឹងថាញោមបានបន់ប៉ុណ្ណឹងដែរនោះអាត្មាធ្វើខ្លួនឯងប៉ុន្តែមិនដឹងហ្នឹងគឺអាស្រ័យអីពីព្រោះបន់នេះកើតឡើងអាស្រ័យទៅលើសេចក្តីជ្រះថ្លាក្នុងចិត្តរៀងខ្លួនអញ្ចឹងញាតិញោមចង់ដឹងបន់តិចបន់ច្រើនសង្កេតពិនិត្យមើលចិត្តខ្លួនឯងថាបន់នឹងបានប៉ុណ្ណាតិចឬក៏ច្រើនមិនអញ្ចឹងហ្នឹងអញ្ចឹងកាលណាតែយើងបានយល់នៅក្នុងដំណើរហ្នឹងយើងរក្សាសិលយកសិលដ៏ល្អបរិសុទ្ធដែលយើងរក្សាហ្នឹងឲ្យចំណេញមកថ្នាក់កម្មដ្ឋានយើងឃើញទេបានសិលហើយសីលមយៈបុណ្យនឹងហើយបានបុណ្យមួយទៀតភាវនាមយៈបុណ្យចំណេញមិនចំណេញញាតិញោមហ្នឹងអទានញាតិញោមធ្វើទានទេធ្វើទានហើយធ្វើទានហ្នឹងប្រាថ្នាអីប្រាថ្នាអស់កិលេសឬប្រាថ្នារស់ស៊ីមានបានញាតិញោមប្រាថ្នាធ្វើទានឲ្យទានហ្នឹងប្រាថ្នាអស់កិលេសឬក៏ប្រាថ្នារស់ស៊ីមានបានហ្នឹងអស់កិលេសក៏ប្រាថ្នារស់ស៊ីមានបានហ្នឹងក៏ប្រាថ្នាហ្នឹងហើយបើរោមបានទេលោកម្ចាស់ក៏អត់ដែរមិនអញ្ចឹងទេហ្នឹងអញ្ចឹងទានណាដែលយើងធ្វើទានទៅដោយចិត្តល្អបរិសុទ្ធណាប្រាសចាកមន្ទិលជាទានដែលប្រាសចាកមន្ទិលជាទានដែលធ្វើដើម្បីកំចាត់បងនៅកិលេសទានដ៏ល្អបរិសុទ្ធបែបហ្នឹងណាជាទានដែលយើងនឹកឃើញទៅហើយកើតសេចក្តីជ្រះថ្លាខាងក្រោយជាទានដែលយើងធ្វើទៅហើយនឹកឃើញកើតសោមនស្សកើតបៃតិទាននឹងណាយើងអាចធ្វើឲ្យមកចំណេញនៅក្នុងចាគានុសតិកម្មដ្ឋានទានញាតិញោមមកវត្តថ្ងៃហ្នឹងធ្វើទានប៉ុណ្ណាប៉ុណ្ណាត្រឡប់ទៅផ្ទះវិញពិចារណាមើលអូទានបើអាត្មាអញនឹងបរិសុទ្ធដែរទេឃើញបរិសុទ្ធសบายចិត្តជ្រះថ្លាសោមនស្សកើតឡើងបៃតិកើតឡើងពិចារណាទៅដល់ទាននឹងរឿយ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 កើតទៅជាចាគានុសតិកម្មដ្ឋានឃើញទេប៉ុននឹងចំណេញចំណេញប៉ុនថ្នាក់ទាននឹងហៅថាទាននេះមយៈប៉ុនហើយចំណេញប៉ុនថ្នាក់ភាវនាកម្មដ្ឋានហៅថាភាវនាមយៈប៉ុនទៀតហើយញាតិញោមចង់បានប៉ុនចំណេញដែរទេហ្នឹងចង់បានប៉ុនចំណេញឆ្លាតចឹងមកចំណេញអ្នករោស៊ីឆ្លាតនៅក្នុងការរោស៊ីចំណេញនៅក្នុងការរោស៊ីយ៉ាងណាញាតិញោមធ្វើប៉ុនចង់ចំណេញតលតែឆ្លាតនៅក្នុងការធ្វើប៉ុនស្ដាប់បានដែរទេហ្នឹងអាហ្នឹងជាប់តាកតងទៅនឹងរឿងចូលវសាប៉ុនចូលវសាយើងនេះហើយប៉ុនចូលវសានឹងទៀតសោតក៏ញាតិញោមជាទំនៀមទម្លាប់ហៅថាដង្ហែទៀនវសាដង្ហែទៀនវសានឹងមួយហើយនឹងប្រកេនវាសិកសាដកសម្ពុតងូតទឹកភ្លៀងនឹងផងអានឹងពីរនឹងដោយពិសេសនៅក្នុងពេលចូលវសានឹងប៉ុន្តែជាធម្មតាញាតិញោមដែលទៅតាមវត្តវាអារាមនីមួយនីមួយហ្នឹងមិនមែនមានតែទៀនមិនមែនមានតែសម្ពុតហ្នឹងទេនឹងមានតាំងពីអង្គមីត្រីខទឹកសុទ្ធគ្រឿងឧបភោគបរិភោគគ្រឿងផ្ទះបាយផ្សេងផ្សេងទៀតច្រើនណាស់ដាក់ទៅតាមវត្តអារាមមួយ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 ហ្នឹងទុកសម្រាប់លោកម្ចាស់ឆាន់នៅក្នុងពេលចូលវស្សាហ្នឹងអញ្ចឹងពីសម័យពុទ្ធកាលហ្នឹងវាអត់មានអារឿងហ្នឹងទេរឿងប្រកេនទៀនហ្នឹងអត់មានទេប៉ុន្តែមានតែរឿងប្រកេនសម្ពុតងូតទឹកភ្លៀងដែលផ្ដើមចេញអំពីរឿងរ៉ាវរបស់ស្ត្រីដែលជាទាស័យរបស់នាងវិសាខាទៅវត្តឃើញលោកងូតទឹកភ្លៀងស្រាតហ្នឹងលោកម្ចាស់ឥឡូវហ្នឹងបែបបាទអាត្មាទៅមិនកើតទេអាហ្នឹងសម័យពុទ្ធកាលវាអត់មានឧបាសកបាសិកាទេណានៅក្នុងវត្តណាហ្នឹងហើយអញ្ចឹងទៅលោកជាអាក្រាតកាយងូតទឹកភ្លៀងបានណាដល់អញ្ចឹងស្ត្រីទាស័យរបស់នាងវិសាខាទៅឃើញមកវិញប្រាប់ម្ចាស់អូប្រម៉ែម្ចាស់ហើយអត់មានឃើញលោកម្ចាស់តលអសោះឃើញតែអាចែល។ ហ្នឹងណាតែវត្តលោកម្ចាស់មិនទៅសតាចែលទៅវិញនាងវិសាខាដឹងទៅក៏បានសូមអនុញ្ញាតព្រះសម្មាសម្ពុទ្ធទៅព្រះអង្គទ្រង់អនុញ្ញាតវាសកសាដកហ្នឹងហើយអាស្រ័យនឹងនាងវិសាខាហ្នឹងទៅធ្វើឲ្យយើងបានធ្វើបុណ្យប្រកេនសម្ពុតសាដកដល់ភិក្ខុសង្ឃហ្នឹងហើយចំណែកឯទៀនវសានេះត្បិតថាជាទំនៀមទម្លាប់របស់ខ្មែរយើងក៏ពិតក៏ប៉ុន្តែចំណេញពីដើមឡើយអត់មានអគិសនីអត់មានម៉ាស៊ីនភ្លើងអត់មានសូឡាចឹងមានតែប្រកេនទៀនហ្នឹងហើយបានលោកអុចបំភ្លឺណាមួយនៅក្នុងរដូវវស្សាស្រុកខ្មែរយើងញាតិញោមដឹងហើយភ្លៀងរហូតមិនចឹងហើយបើភ្លៀងរហូតល្ងឹតស្រួលនៅដែរទេអត់ទេអញ្ចឹងឧបាសកបាសិកាចំណន់នោះគាត់ឆ្លាតមកគាត់បង្កើតកម្មវិធីហ្នឹងដើម្បីឲ្យឧបាសកបាសិកាទាំងឡាយមានឱកាសប្រកេនគ្រឿងបំភ្លឺដល់ភិក្ខុសង្ឃចាំវស្សាតាមវត្តអារាមនីមួយៗដល់ទៅសម័យមកខាងក្រោយនេះដោយសម័យបច្ចុប្បន្ននេះរឿងទៀនហ្នឹងក៏មានយកទៅអុចអីទៀតហ្នឹងមួយឆ្នាំមួយឆ្នាំហ្នឹងឮសូរតែឆេះវត្តនេះឆេះវត្តនោះខ្លះទៅក៏ឆេះសាលាឆាន់ទៅខ្លះទៅក៏ឆេះពហិទៅខ្លះទៅក៏ឆេះកត់ទៅហ្នឹងព្រោះតែរឿងអុចទៀនហ្នឹងហើយមានបានទៅថែរក្សាដូចលោកពីដើមអីនិយាយរឿងលោកពីដើមលោកឥឡូវអញ្ចឹងញាតិញោមចេះអូលោកពីដើមលោកល្អល្អណាស់ថែទៀនហ្នឹងបានល្អដល់លោកឥឡូវបែរជាសឹងជ្រុលថែទៀនបានល្អឆេះអស់ហ្នឹងឆេះកត់ឆេះសាលាឆេះពហិអស់អញ្ចឹងទៅបានលោកថាឆេះអញ្ចឹងហើយបានធ្វើថ្មីហ្នឹងបើកុំតែបានឆេះហ្នឹងប្រអែមិនបានថ្មីទេប៉ុន្តែអាហ្នឹងពាក្យលេងសើចរបស់លោកឯងប៉ុន្តែនៅក្នុងសេចក្តីថាសម័យសពថ្ងៃនេះមានគ្រឿងអគ្គិសនីដូចញាតិញោមយើងអ្នកស្រុកអ្នកភូមិយើងនេះល្អតាំងពីអាត្មាមកនៅមកញាតិញោមមិនសូវប្រកេនទៀនទេទោះបីជាមិនបានប្រាប់ក៏គាត់អត់ប្រកេនតែអញ្ចឹងនឹងអស់ច្រើនហ្នឹងមកភាសាបានកូនទៀន4 5ដើមហ្នឹងហើយដល់អញ្ចឹងគាត់ចូលតែថ្លៃភ្លើងមកនឹងឧបត្ថម្ភប្រចាំខែផងទៅហើយនឹងជាពិសេសឧបត្ថម្ភសម្រាប់ចូលវសានឹងអានឹងឆ្លាតណាញាតិញោមធ្វើបន់ឆ្លាតពីព្រោះប្រកេនទៀនហ្នឹងវាមិនខុសអីទេញាតិញោមនៅតែបានបន់អញ្ចឹងបើឲ្យថាខុសនោះមិនខុសទេហើយបើសួរថាបានបន់ដែរទេប្រកេនទៀនហ្នឹងក៏បានបន់ហ្នឹងហើយពីព្រោះប្រកេនទៅទោះបីជាលោកបានយកទៅប្រើប្រាស់ក្តីមិនបានយកទៅប្រើប្រាស់ក្តីនៅតែបានបន់អញ្ចឹងក៏ប៉ុន្តែញាតិញោមត្រូវគិតពិចារណាទៅបន្តិចថាទៀនដែលលោកយកទៅហើយនោះលោកមានយកទៅដុតអីទៀតដែរទេអត់បានយកទៅអុចអីទៀតទេចុងក្រោយបានត្រឹមតែរំលាយយកមកធ្វើប្រទីបមេកបូជាវិសាខបូជាហ្នឹងចំណេញបានបនមេកបូជាវិសាខបូជាទៅរំលាយយកមកធ្វើប្រទីបបូជាហើយដល់ទៅវត្តខ្លះឈប់រំលាយអានឹងទៅនៅចាក់ប្រេងក៏ទុកចោលទៅហ្នឹងហើយបើថាលក់ទៅក៏ខាតទៅទៀតខាតទៅញាតិញោមទិញមកមួយដើមប្រហែលដើមមានតូចមានធំមិនអញ្ចឹងធំបន្តិចហើយមានក្បោក្បាច់អីផងក៏ថ្លៃអញ្ចឹងទៅហើយបើញាតិញោមយកអាថ្លៃទិញទៀនហ្នឹងយកទៅប្រកេនថ្លៃភ្លើងបានច្រើនណាបានថ្លៃភ្លើងច្រើនឃើញចំណេញញាតិញោមក៏ចំណេញហ្នឹងដល់ទៅយើងយកទៅទិញទៀនលោកអត់បានអុចអត់បានប្រើប្រាស់ហើយបើថាអុចថែរក្សាបានល្អឆេះកត់ឆេះសាលាអស់ទៅទៀតតែដល់ទៅញាតិញោមដកអានឹងយកមកចូលភ្លើងអគ្គិសនីតាមវត្តអារាមនីមួយនីមួយមកលោកបានប្រើប្រាស់ប្រចាំថ្ងៃហើយអត់ងាយនឹងគ្រោះថ្នាក់ឆេះកត់ឆេះសាលាអីទេបើនិយាយអញ្ចឹងញាតិញោមតែអគ្គិសនីនេះក៏វាឆេះដែរតែអានឹងយើងឆេះយើងវាមិនដឹងមើលវាមិនឃើញមិនអញ្ចឹងហ្នឹងដោយអគ្គិសនីនោះប៉ុន្តែដោយទៀននេះគឺយើងអុចខ្លួនឯងយើងថែរក្សាបានល្អហ្នឹងនៅក្នុងសេចក្តីនៃពធវេលាព្រឹកនេះប៉ុណ្ណេះចុះនៅក្នុងពេលវេលាប្រមាណជា50នាទីសរុបសេចក្តីនៃពធមកវិញជាចុងក្រោយរំលឹកទៅដល់រឿងមេតិកៈមេដាបាសិកានិងព្រះចក្ខុបាលថេរៈដែលលោកបាសកបាសិកាក្នុងចំនួននោះ នៅក្នុងថ្ងៃចូលវស្សាក៏គាត់បានបវារណាដល់លោកម្ចាស់ទាំងឡាយដើម្បីគង់ចាំវស្សាហើយគាត់អាស្រ័យនឹងភិក្ខុទាំងឡាយនឹងបានដល់បរតនត្រ័យជាទីពឹងទីរលឹកនឹងផងបានសមាទានសិលផងបានរៀនកម្មដ្ឋានផងយ៉ាងណាយើងទាំងអស់គ្នាដែលជាឧបាសកបាសិកាក្នុងចំនួននេះក៏កបីយកមេតិកមេតាឧបាសិកាជាគំរូហើយបានដល់បរតនត្រ័យជាទីពឹងទីរលឹកហើយសមាទាននិច្ចសិលឬក៏ឧបោសថសិលហើយក៏បីជាអ្នកប្រព្រឹត្តនៅព្រហ្មចរិយធម៌ដែលជារបស់ខ្លួនរៀងខ្លួនដើម្បីបានជាផ្លូវប្រតិបត្តិទៅកាន់សេចក្តីរំលត់ទុក្ខគឺព្រះនិព្វានគ្រប់គ្នាសូមអនុមោទនាការសម្ដែងពធទេសនារបស់ខ្ញុំគណៈអាត្មាភាពក៏សន្មតថាចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង។